OK សួស្តីអ្នកនរគ្នាស្វាគមន៍កាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការចែករំលែកមេរៀនមួយគឺរបៀបរកទំហំឯកសារនៅក្នុងកុំព្យូទ័រថាតើឯកសាររបស់យើងទំហំប្រមាណហើយ folder ដែល store ទុកឯកសារនោះមានទំហំប៉ុន្មាន។ OK អញ្ចឹងងាយៗនៅក្នុងកុំព្យូទ័រឥឡូវទីថាខ្ញុំបើក file អីមួយនៅក្នុងកុំព្យូទ័ររបស់ខ្ញុំ OK អញ្ចឹងនេះគឺជាឯកសាររបស់ខ្ញុំចុះ OK អញ្ចឹងបើសិនមកអ្នកនរគ្នាឃើញលក្ខណៈបែបហ្នឹងអញ្ចឹងវិធីទី1យើងចង់ដឹងថាឯកសារនឹងទំហំប្រមាណមេឬក៏ប្រមាណគីឡូបៃអ្នកនរគ្នាគ្រាន់តែធ្វើការ right click លើវាទៅឥឡូវទីហោថាខ្ញុំ right click ទៅលើ report 2026នេះថាតើខ្ញុំចង់ដឹងថាតើឯកសារទំហំប៉ុន្មាន។ OK អញ្ចឹងអ្នកនរគ្នារកពាក្យមួយគឺថា property អញ្ចឹងអ្នកនរគ្នាចុចលើ property ហ្នឹងទៅ OK អញ្ចឹងក្នុង property ហ្នឹងវានឹងបង្ហាញទំហំអីនៅកន្លែងនេះអ្នកគ្នារកពាក្យថា general តើមកអ្នកគ្នាមើល size វាដាក់ថា23គីឡូអញ្ចឹង file ហ្នឹងគឺទំហំ23គីឡូហើយឬក៏មួយទៀតអ្នកគ្នាគ្រាន់តែឈរនៅលើឯកសារហ្នឹងមិនបាច់ចាំ right click អីទាំងអស់គ្រាន់តែយក mouse អ្នកគ្នាឈរលើវាទៅវានឹងបង្ហាញទំហំហើយ23គីឡូឧទាហរណ៍រូបឆ្មានេះខ្ញុំឈរលើវាវាដាក់ថាទំហំ116គីឡូអញ្ចឹងអាហ្នឹងវាអាស្រ័យទៅលើ version របស់កុំព្យូទ័ររបស់អ្នកនរគ្នាដែរថាអ្នកនរគ្នាប្រើ Windows 7ឬក៏ Windows 10ឬក៏ Windows 11អញ្ចឹងវានឹង show អាហ្នឹង។ OK ហើយមួយទៀតអ្នកគ្នាគ្រាន់តែអាចធ្វើការចុចទៅលើរូបហ្នឹងទៅហើយបន្ទាប់មកអ្នកគ្នាមើលនៅខាងក្រោមនេះនៅខាងក្រោមនេះអ្នកគ្នាខាងក្រោមខាងឆ្វេងនេះកន្លែង mouse ខ្ញុំនេះវាដាក់ថា116គីឡូអញ្ចឹងអាហ្នឹងបើសិនបើឯកសារយើងមួយមួយយើងចុចអញ្ចឹងវាបានចុះបើសិនបើឯកសារយើងច្រើនយើងត្រូវធ្វើម៉េច? OK អញ្ចឹងឯកសារច្រើនអ្នកនរគ្នាត្រូវធ្វើការ select លើវាចុចលើវាចុចលើវាចុចលើវា OK អញ្ចឹងអ្នកគ្នាឃើញឯកសារទាំងអស់នេះខ្ញុំឈរលើវាទៅគឺវាអត់បូកទំហំចូលគ្នាវាចេញតែទំហំមួយមួយឯងអញ្ចឹងដើម្បីឃើញទំហំពិតទាំងអស់អ្នកគ្នាប្រើវិធីទី2មិញឥឡូវចុចលើអាហ្នឹងមួយឬចុចលើអានេះមួយតបមកអ្នកគ្នាមើលអាខាងក្រោមនេះវាថា4 item selected មានទំហំ186 KB មានថា181គីឡូ OK អញ្ចឹងវានឹងបង្ហាញនៅខាងក្រោមហ្នឹងឬក៏អ្នកគ្នា select លើអា4 file ហ្នឹងទៅហើយយកពាក្យថា property អញ្ចឹងវាដូចគ្នាវានឹងចេញទំហំ100កន្លែង size នេះវានឹងចេញទំហំ186គីឡូដូចគ្នា OK អញ្ចឹងវា apply ជាក់ស្ដែងទៅនឹងអា folder ដែរឥឡូវខ្ញុំចង់ដឹងថា folder នេះទំហំប្រហែលអ្នកគ្នាគ្រាន់តែធ្វើការ right click លើវាយក property អញ្ចឹងទំហំហ្នឹងវាដាក់ថា36 MB មានថា36 MB ប៉ុន្តែដល់ឡែកនៅពេលអ្នកគ្នាឈរលើ folder អញ្ចេះគឺអានៅខាងក្រោមនេះអ្នកគ្នាវាអត់ចេញទេ select one item នេះគឺវាអត់ចេញទេដោយសារក្នុងហ្នឹងមាន file មានអី folder ច្រើនអញ្ចឹងវា cache លក្ខណៈទេប៉ុន្តែអ្វីដែលអ្នកគ្នាអាចឃើញគឺអ្នកគ្នាគ្រាន់ឈរលើឈរយក mouse ឈរលើវាទៅវានឹងបង្ហាញទំហំ36មេដូចគ្នា OK អញ្ចឹងមួយទៀតអ្នកគ្នាអាចធ្វើការ right click view មានថាយើងមិនបាច់មានថាយើងដូរឯកសាររបស់យើងឲ្យយកមានថាយើងចង់មើលទំហំរបស់វាមើលអីអ្នកគ្នាយកពាក្យ detail នេះ view detail OK អញ្ចឹងពេល view detail គឺអ្នកគ្នាមិនបាច់ចាំ right click មិនបាច់ចាំស្អីគឺវាបង្ហាញទាំងអស់ប៉ុន្តែក្នុងហ្នឹងវាខ្ញុំបញ្ជាក់វាបង្ហាញតែ file ទេដោយសារ folder វាអត់បង្ហាញទេដូចអ្នកគ្នាមើលនេះ file លេខ3នេះវាមានទំហំ117 17គីឡូបៃអញ្ចឹងវានឹងបង្ហាញអានេះ Microsoft Excel នេះវាបង្ហាញទំហំ5229គីឡូបៃវាអាចថាស្មើនឹង5.2មេខ្ញុំអាចនិយាយអញ្ចឹងចុះ OK ប៉ុន្តែដល់ឡែក folder គឺអត់បង្ហាញទេអ្នកគ្នាអញ្ចឹងដើម្បីឲ្យឃើញអ្នកគ្នាអាចប្រើវិធីមុនហ្នឹងឬក៏យើងអាច property លើវាទើបអាចឃើញ OK អរគុណអ្នកគ្នាអញ្ចឹងមេរៀនថ្ងៃនេះគឺខ្ញុំចែករំលែកប៉ុណ្ណឹងបើសិនអ្នកគ្នាមានជាចម្ងល់អីអាច comment នៅក្នុងវីដេអូខាងក្រោមបាន bye bye ជួបគ្នានៅមេរៀនបន្ទាប់។